យកសួស្តីអ្នកនរអង្គខ្ញុំស្វាគមន៍សម្រាប់ការវត្តឡំមកវិញថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនេះគឺជា Mobile Game ថ្មីមួយបាទដែលវាធ្វើចេញពី Game Auto Chess អញ្ចឹងគេហៅវាថាជា Auto Chess Mobile ដែលនរដឹងពាក្យថា Mobile ហ្នឹងអត់ MOBA វាជាប្រភេទ Game ដែលយើងអាចនិយាយបានថាដូចជា Dota 2, League of Legends, Mobile Legends War វាថា Game ទូសាប់ Game កុំព្យូទ័រ Auto Chess Game ប្រភេទតួអង្គវាយគ្នានៅលើ Map តែមួយហ្នឹងគឺជាលក្ខណៈមាន2ធីមអញ្ចឹង ចង់គេហៅថាជាលក្ខណៈ mobile game ហើយបាទអញ្ចឹងនេះគឺជា mobile game ថ្មីមួយដែលចេញមកពី game Auto Chess គេបកប្រែចូលនេះមិនគេហៅគេថា Auto Chess Mobile សម្រាប់ទូរស័ព្ទដៃអឺដែលវាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងមែនតែនបន្ទាប់ពីបានបញ្ចេញវីដេអូផលិតផលចុងក្រោយរយៈពេល1ខែនៃសមិទ្ធផលដែលគេបានធ្វើការផលិតណាអញ្ចឹងអ្នកអបអរសាទរចង់ដឹងថាវីដេអូនោះវាមានលក្ខណៈពិសេសបែបណាខ្ញុំនឹងនាំអ្នកទៅមើលវីដេអូនោះទាំងអស់គ្នា សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Developer Log សម្រាប់ឆ្នាំ2022និយាយទៅយើងមានរយៈពេលប្រហែលជាមួយឆ្នាំហើយតាំងពី Auto Chess Mobile ត្រូវបានប្រកាសជាផ្លូវការអញ្ចឹងសម្រាប់ការសាកល្បងលើដំបូងនេះក្រុមការងាររបស់យើងបានធ្វើការខិតខំប្រឹងប្រែងខ្លាំងណាស់ហើយថ្ងៃនេះយើងនឹងមកចែករំលែកអំពីការអភិវឌ្ឍចំណាយដំងចុងក្រោយជាមួយនិងបងប្អូនវីដេអូនេះខ្ញុំបង្ហាញអំពី Auto Chess Mobile ពីការ design ដំណបនខុសគ្នាចំនួន3ដែលមានដូចជាផានទីទូអងនិងការបង្ហាញយើងចាប់បានពីការ design ទៅលើផានទីបន្ទាប់ពីមានការផ្លាស់ប្តូរជាច្រើននៅលើផានទីយើងក៏បាន តតការធ្វើគណណៃតម្រងទីដែលបានបញ្ហានៅដូស្វ្រីនេះចង់សម្រាប់ផ្លូវខាងលើនិងផ្លូវខាងក្រោមជា isothermal ផានទីនេះមានដានឈើចំនួន1040ដែលអាចធ្វើការបំផ្លាញបានហើយមានកាជះដែលឈរស្ងៀមចំនួន18និងមានទីតាំងដែលអាចឡើងទៅខ្ពស់បានចំនួន12វាដូទិញនំដូតាធូដែរបញ្ជាក់ពីថាដូទិញនំដូតាធូគ្រាន់តែជាគណនិតបំផាមរបស់ខ្ញុំតែប៉ុណ្ណោះ មិនចោលគ្នាជាមួយនឹងប្រភេទសត្វចម្លាយផ្សេងជាច្រើនទៀតដែលមានពន្លឺពីថ្ងៃទៅយប់ពីយប់ទៅថ្ងៃនៅក្នុង Auto Chess Mobile សម្រាប់កុនជះផ្លូវទាំងសងខាងវាមានភាពខុសគ្នាអញ្ចឹងកុនជះនៅផ្លូវខាងក្រោមវាមានប្រយោជន៍ជាមួយនឹងកុនជះនៅផ្លូវខាងលើដែលគេហៅថា Bot Lane ជាមួយនឹង Top Lane ណាហើយកន្លែងដែលពួកគាត់តទល់គ្នាគឺនៅក្បែរ Tower របស់ Bot Lane ខាងក្រោមដូច្នេះការបង្កើតនេះវាធ្វើឲ្យមានភាពខុសគ្នាសម្រាប់មានផ្តល់ភាពងាយស្រួលដល់ Sap Lane និង Off Lane អញ្ចឹងណាសម្រាប់ផ្លូវ Off Lane វាមានប្រវែងវែងវាផ្តល់ភាពងាយស្រួលនៅក្នុងការ បៀបដែលយើងຫາ tactical អឺយើងសង្កេតថាការ design asymmetrical នេះនឹងអាចផ្ដល់ជួនឲ្យក្រុមប្រកួតទាំងពីរមានឱកាសឲ្យគ្នាកាន់តែច្រើនដើម្បីធ្វើការប្រយុទ្ធដោយកិត្តឲ្យច្បាស់លាស់អំឡុងពេលដែលយើងដើរ플 nlm nlm នៅពេលដែលយើងធ្វើការខៃកញ្ចះនៅតាម플វាមានគ្រោះថ្នាក់ពេកយើងក៏អាចធ្វើការចូលទៅយក goal បន្ថែមដោយធ្វើការវាយកញ្ចះនៅក្នុងព្រៃវិញដែលយើងគេហៅទៅ jungle ណាហើយកញ្ចះនៅក្នុងព្រៃហ្នឹងគឺមានតូចធំច្រើនអញ្ចឹងកញ្ចះទាំងអស់ហ្នឹងវានឹងធ្វើការ upgrade បានដោយខ្លួនឯងពេលដែលណអាចធ្វើការសម្លាប់ កាជះដែលវាបានអាប់រ៉េតដល់ខ្លួនឯងហ្នឹងគឺយើងនឹងទទួលបាន experience ក៏ដូចជា goal កាន់តែច្រើនបន្ថែមទៀតផ្នែកមួយនៃ Century Tower វាមានទីតាំងខ្ពស់មួយចំនួនសម្រាប់បង្ហាញផ្លូវកាត់នៅលើផានទីយើងគ្រាន់តែធ្វើការ doubt observe wood នៅលើទីតាំងខ្ពស់ទាំងនោះដូចទៅនឹង data thu ដែរពាក្យថា data thu នេះគ្រាន់តែជាកំណត់ញឹមបន្ថែមទេការប្រកួតសម្រាប់ទីតាំងខ្ពស់ៗនេះវាពិតជាដើតួនាទីសំខាន់ណាស់ពីព្រោះការបើកទៅលើផានទីដែលយើងហៅថា vision នៅក្នុងការបន្ថែមពីគ្រឿងម៉ាស៊ីនឬមករបស់សัตว์ចម្លាយជាច្រើនដូចជាកន្លែងសម្រាប់ teleport ក្នុងដើមឈ អាចធ្វើការបំផ្លាញបាននៅទីតាំងជាច្រើនទៀតក៏ចាប់ដើមធ្វើការតេសសាក់ល្បងដែរនៅក្នុងការបង្កើត Battle Game មួយមួយគឺយើងតាច់តែគិតដល់ការ design ជាធំជាពិសេសការបន្ថែមទៅលើគ្រឿងបំទបសំសំក្នុងប្រតិការពិសេសពិសេសបន្ថែមទៀតឥឡូវនេះយើងមកនិយាយអំពីការ design ពីម្ដង Feature តូអង្គដែលមាននៅក្នុង Auto Chess Mobile មានសលចំនួន4ដែលគេហៅថា capability ដោយ ability មួយនៅក្នុងចំណោមនោះគឺត្រូវបានយកចេញមកពី Auto Chess ដែលយើងហៅថាជា Man Signature ហើយសលចំនួន3ទៀតនឹងខ្លាច់ទៅជាក្របច oj បញ្ជាដែលយើងអាចធ្វើការច oj បានវាត្រូវបាន design ឡើងសម្រាប់ទូអង្គដែលគេបានយកជាលក្ខណៈ balanced low the game គេដូចជាអារម្មណ៍មកដាក់បញ្ចូលស្ថិតនៅក្នុងការពិចារណាទូអង្គ Auto Chess Mobile មិនមែនតែ ability សម្រាប់ប្រើទូទៅឯអ្នកលេងក៏អាចធ្វើការប្រប្រែជាមួយនឹងអាច team បីអាចច oj បានចំនួន3នៅក្នុងពេលទាំងមួយដើម្បីបកស្រាយ នឹងកែប្រែតម្រងលេងផ្សេងផ្សេងដូចជាប្រភេទដាវសម្រាប់ teleport និង item ផ្សេងផ្សេងជាជម្រិតដូចជា up up refresh អីជាដើមបាទយើងសង្កេតថាអ្នកលេងនឹងអាចរកឃើញទូអង្គដែលត្រូវចិត្តសម្រាប់ខ្លួនលេងមួយមួយហើយនៅក្នុង item នីមួយមួយមុតរុំក្រុមក៏អាចធ្វើការយកឲ្យធីមខខគ្នាបានដែរសម្រាប់ជួយសង្គ្រោះលេងទៅវិញមកយើងត្រូវចាំថា item ក៏វាអាចធ្វើការផ្លាស់ប្ដូរជោគវាសនារបស់ហ្គេមយើងបានដែរបើប្រកបណា ឥឡូវដែលយើងបានលើកយកមកនេះវាមិនទាន់ perfect ទេតែយើងនឹងធ្វើជាយំធ្វើការផ្លាស់ប្តូរបន្តតាមតិចបំផុតតែពេលដែលយើងត្រូវបានប្រជែងជាផ្លូវការអញ្ចឹងយើងមកនៅនិយាយអំពី visual design ម្ដងយើងបានព្យាយាមនាំយកប្រភេទជា projector ដើមពី AutoCAD មកដាក់នៅក្នុង AutoCAD Mobile តែវាអត់ទាន់រលូនទេអញ្ចឹងបាននៅកន្លែងនេះគឺគេចង់និយាយថាការបង្រៀនវិរចនាប័តរបស់វាពី AutoCAD មកដាក់នៅក្នុង AutoCAD Mobile វា ខុសនេះជាមួយនឹងការ design ហ្នឹងណាអញ្ចឹងក៏គេច្នៃចេញឲ្យវាដូចដើម្បីឲ្យវាសមស្របសម្រាប់ Auto Chess Mobile អញ្ចឹងទៅអញ្ចឹងសម្រាប់ Auto Chess Mobile គេបានយក skin ខ្លះខ្លះបន្ថែមទៀតពី Auto Chess មកដាក់ដែរហុកតានេះវាមើលទៅវាមានរចនាប័ទ្មបែបឌွန်សម័យដិតច្បាស់ឲ្យការ design ហ្នឹងវាឆ្លៃទៅលើ style និងហុករបស់ game ដែរដើម្បីនាំយកប័តពិសតដែលល្អមួយសម្រាប់អ្នកលេងនៅក្នុងពិភព Auto Chess Mobile នេះគេនឹងបាញ់ចែកជាចំនួន2បាក់អញ្ចឹង The Secret Orion គឺនឹងនាំមកជូនដោយ Divinity Feder និង Hamen ហើយមួយទៀតគឺជា Demonick Legend ដែលនាំមកជូនដោយ Demon Galazio Goblin ចឹង concept នៃ art របស់យើងគឺយើងប្រជាផ្លូវពីផ្សេងគ្នាដូចជា graphic និងពណ៌ design ដើម្បីបង្ហាញទៅលើ phantom ទីថាមានជំរុំបាក់ពីផ្សេងគ្នាដែលខ្ញុំបានលើកយកមកមុននោះដូចជាហោរដូចជាការ design ទៅលើ tower ប្រភេទបោះខាង secret allyon គឺមានពណ៌សនិងរឿងរៀបបែបកូរ៉េហើយសម្រាប់ជំរុំរបស់ Demonick Legend គឺប្រជាលក្ខណៈពណ៌ខ្មៅប្រភេទហើយតម្រងបែបមុតស្រត់ចឹងទៅ តើប្រភេទ mobile game Auto Chess ខុសគ្នាយ៉ាងដូចម្តេចពី mobile game ផ្សេងទៀតដែលនៅលើទូរស័ព្ទដៃបើសិនជាយើងប្រៀបធៀបគ្នាយើងសង្កេតថាយើងនឹងអាចនោមយើងបတ်ពិសោធន៍មិនខានជាច្រើនទៀតដូចជាផ្នែកទីបង្ហាញមួយនេះ IT team សម្រាប់ការព្រផ្រេសគឺដូចជាការ design ទៅលើទូអងដែលធ្វើឲ្យអ្នកទាំងអស់គ្នាប្រយុទ្ធនៅលើ land មួយមួយដែលមានភាពអាជីពក្រឹកនិងល្អបំផុតតើប្រភេទយ៉ាងដូចម្តេចដែល Auto Chess គេនឹងគិតលុយតាំងពី video ដំឡើងដែលចេញតាំងពីខែមករាឆ្នាំទៅមកគេបានឆ្លើយថាទូអងនៅក្នុង game នេះ នឹងត្រូវបានដាក់លេខដែលអត់ចិត្តថ្លៃសំបីតែរុនហើយគេចូលទៅថាតាមពេលណាបានអូតូឆេកមកបានហ្នឹងបរិຫານជាផ្លូវការនិយាយទៅខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាចង់និយាយថាអត់តន់ច្បាស់ហេគេនឹងដាក់ឲ្យテនៅក្នុងពេលឆាប់ឆាប់ខាងមុខហ្នឹងជាពិសេសគេរងចាំពីការ feedback បាត់ដាក់លេខអស់សិននឹងការ support ក៏ដូចជាការបន្ថែមយោបល់អញ្ចឹងណាហើយគេហ្នឹងនឹងត្រូវបញ្ចេញជាផ្លូវការໃນពេលអនាគតហើយសម្រាប់កំណត់ខ្ញុំផ្ទាល់ណាវាយើងຕ້ອງតែដោតទៅលើ data tool ទាំងអស់ព្រោះតែនេះនៅលើទូសាប់ ខ្ញុំសង្ឃឹមថាហ្គេមមួយនេះនឹងលក្ខណៈជិតមកជាលក្ខណៈ touch control ដោយទៅនឹង Vanguard ពីមុនមកប៉ុន្តែនឹងបំដាដោយផ្លូវ Vanguard អឺចំណែកនរនេះຢູ່ខាងຫນ້າសម្រាប់ Auto Chess Mobile មួយនេះយាហើយបើស្អិនជានរនេះចង់បំຖາມយោបល់អាច email ទៅកັນខាងលើនឹងបានតែគេបានដាក់ហ្នឹងគឺយើងអាចបំຖາມយោបល់បំຖາມគំនិតរបស់យើងដើម្បី អ uh, អ develop game នោះបានបាទដែលយើងហៅថា Auto Chess Mobile គុណសម្រាប់ការតាមបានទស្សនានៅវីដេអូមួយនេះខ្ញុំគ្រាន់តែធ្វើជាខាត់ៗខ្លីៗនិយាយយល់ដល់អ្នកអស់នេះជាភាសាខ្មែរមិនមែនបកមកសរុបទាំងអស់ទេបងប្អូនចង់មើលវីដេអូពេញរបស់គេអាចទៅមើលវីដេអូពេញនៅលើ YouTube ដែលខ្ញុំបានដាក់ link នៅខាងលើនោះបានបើមានកំហុសស្គងខុសត្រង់ណាសូមអធ្យាស្រ័យអ្នកអស់នេះផងដែរយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ